Mahajau Tiga Rau Min Mir Min Prak Rok Roy Gilo
ចូលជួយមហាចោយើងទៅល្អជាងលោកអតិកាលយោបិតតាអបដរកាកោបិតតាអបដរអកាកោបិតតាទេជាសមមាទីអមាចំពីក្រោតាំងនឹងខ្លួនយើងជាអត់រឿងនេះមានឈុតឆាកប្រយុទ្ធគ្នា
ចិត្តណាស់ទៅហើយឥឡូវម៉ែវាអូយប៉ែអីទៅពុកវាថាខ្ញុំមានចាស់អីពុកវាអើ